តាមផ្លូវហោះហើរមកកាន់តំបន់អាស៊ីប្រធានាធិបតីអាមេរិកលោក Donald Trump បាននិយាយថាលោកនឹងធ្វើជាសាក្សីក្នុងពិធីចុះកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃភ្លាមៗពលគឺនៅពេលដែលលោកធ្វើដំណើរទៅដល់ប្រទេសម៉ាឡេស៊ីនៅក្នុងថ្ងៃអាទិត្យនេះលោកប្រធានាធិបតី Trump បានបង្ហោះសារលើបណ្ដាញសង្គម True Social ចេញពីយន្តហោះ Air Force One ថានាយករដ្ឋមន្ត្រីថៃបានស្នើសុំឲ្យមានការចុះហត្ថលេខាភ្លាមៗដោយសារតែគាត់រវល់រឿងព្រះមាតាស្ដេចថៃសោយទីវង្គតមេដឹកនាំអាមេរិករូបនេះបន្ថែមថាដើម្បីសម្រួលដល់អ្នករាល់គ្នាសម្រាប់ព្រឹត្តិការណ៍ដ៏សំខាន់នេះយើងនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពភ្លាមៗនៅពេលមកដល់ម៉ាឡេស៊ីលោក Donald Trump ដែលមានវ័យ79ឆ្នាំរូបនេះនឹងចូលរួមក្នុងពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃក្នុងអំឡុងកិច្ចប្រជុំកំពូលអាស៊ាននេះបើតាមរដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីដែលជាម្ចាស់ផ្ទះបាននិយាយកាលពីសប្តាហ៍មុនគូបញ្ជាក់ថាភាពតានតឹងរវាងប្រទេសជិតខាងកម្ពុជាថៃបានកើតឡើងនៅក្នុងខែកក្កដាហើយបានវិវត្តទៅជាការប៉ះទង្គិចគ្នាផ្នែកយោធាដ៏សាហាវបំផុតក្នុងរយៈពេលជាច្រើនទសវត្សរ៍ដោយបានសម្លាប់មនុស្សជាង40នាក់និងបង្ខំឲ្យពលរដ្ឋប្រហែល30,000នាក់ភៀសខ្លួនចេញពីផ្ទះសម្បែងរបស់ពួកគេយ៉ាងណាមិញភាគីចំនួនទាំងពីរបានយល់ព្រមលើបទឈប់បាញ់មួយដែលសម្របសម្រួលដោយមេដឹកនាំអាមេរិកលោក Donald Trump បន្ទាប់ពីការប្រយុទ្ធគ្នារយៈពេល5ថ្ងៃដោយចាប់តាំងពីពេលនោះមកភាគីថៃតែងតែប្រើលេសចោទប្រកាន់មកលើប្រទេសកម្ពុជាច្រើនលើកច្រើនសារទាក់ទងទៅនឹងការរំលោភលើបទឈប់បាញ់